បាទជំរាបសួរបាទពុកម៉ែបងប្អូនម្ដងទៀតណាបាទ OK ថ្ងៃនេះសូមបង្ហាញស្តុកថ្មីបាទកាត់បានបាទក្តៅក្តៅបាទមិញនឹងពុកម៉ែបងប្អូនបាទអញ្ចឹងមកដាក់ជូនពុកម៉ែបងប្អូនតែម្ដងណាបាទព្រោះឡាននេះយកអត់ទាន់រៀបចំទេបាទតែកាត់បានបាទរូបរាងឡានបាច់មិនគឺបង្ហាញជូនតែម្ដងពណ៌ទឹកប្រាក់ណាបាទពុកម៉ែបងប្អូនពណ៌ទឹកប្រាក់សម្រាប់ពុកម៉ែបងប្អូនដែលចង់បានពណ៌ទឹកប្រាក់អាចជួយមកមើលបានហើយឡាននេះស្លាកលេខស្រាប់ណាបាទស្លាកលេខ BC បាទបាទ BC ណាបាទ ស្លាកលេខខ្ពស់គ្រាន់បើបាទគ្រាន់បើស្លាកលេខខ្ពស់តែម្ដងបាទក្បាល2ហើយបាទអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានឡានស្លាកលេខស្រាប់ណាហើយអាចចេញមកមើលបានហើយចំពោះឡាននេះគឺស៊េរីឆ្នាំ2004ប្រភេទប៉ុង2បងបងហ្វេនប៉ុង2អាចចេញមកមើលបានបាទកាងបាញ់ទឹកជាង laser ray មាន DVD Android នៅខាងក្នុងណាមានបញ្ញា Android ខាងក្នុងលេងជូនឲ្យមួយស្អាតហើយបាទមានកាមេរ៉ាព្រោះនេះកាមេរ៉ាគឺប្រពាក់ឡើងណាបាទមួយអែមបាទស្លាកលេខវែងបាទ បងបងដែរអ្នកខ្លះគាត់ថាយកទៅចង់បានស្លាកលេខវែងមិនបាច់ទេបាទឡាននេះស្លាកលេខវែងឲ្យស្រាប់ហើយណាបាទអ្នកខ្លះគាត់ទិញបានស្លាកលេខខ្លីគាត់ចូលជន់ខ្លីខ្លះថាអត់ខ្វល់ស្លាកលេខមិនក៏បានឲ្យតែបានខ្ពស់បាទអញ្ចឹងបាទម្យ៉ាងម្នាក់អញ្ចឹងទៅណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បាន330នេះអាចជួយមកមើលនៅក្រាស់អែបដាមផ្ទាល់បានមានដៃសដងទៀតបាទបាទដៃសដងទៀតណាបាទមួយអែមបាទកប់ហ្មងបាទបាទសបកកង់ថ្មីទាំងអស់ពុកម៉ែបងប្អូនណាបាទឡាននេះគឺបើនិយាយទៅប្រវត្តិឡានល្អបាទម្ចាស់ឡានគាត់មិនសូវប្រើទេគាត់ទុកចោលទេណាបាទអញ្ចឹងសម្រាប់បងបងដែលបានមកជាវយកទៅប្រើគាត់ក៏សប្បាយចិត្តដែរណាបាទសាច់ឡាននៅស្អាតពុកម៉ែបងប្អូនហើយតម្លៃខ្ញុំដាក់នៅខាងលើបាទ25ជាងទេបាទឡានស្អាតណាឡាននេះថ្មីហ៎បាទនិយាយទៅរាល់ឡានដែលការ៉ាស់យកចូលគឺយើងព្យាយាមយកឡានស្អាតស្អាតមកលក់ជូនពុកម៉ែបងប្អូនណាហើយពុកម៉ែបងប្អូនយកទៅប្រើបាទយើងអត់ទាន់រៀបចំសមាទេស្លាកលេខវែងបាទបាទខាងមុខនេះចង្គៀងអីហ្នឹងគឺយើងធ្វើមកថ្មីជូនហើយមានកាងបាញ់ទឹកអីមកអែមណាបាទបាទកាងបាញ់បាញ់ទឹកអីមកអែមចាំហ៎បង្ហាញកាងបាញ់ទឹកតិចមើលមកបង្ហាញពុកម៉ែបងប្អូនយើងតិចបាទបើកភ្លើងវាសិនមកណាមើលខ្ញុំតេស្តក្បាលបាញ់ទឹកមើលបាទចេញអត់បាទបើកភ្លើងមើលចង្គៀងរបស់វារេពុកម៉ែបងប្អូនបាទរេណាបាទបេះ laser ណាបាទបេះ laser មិនមែនបេះធម្មតាណាបាទបាទអែមណាបាទនេះបាទទៀតម្ដងទៀតមកបាទអែមមែនតើម្ដងទៀត OK OK មួយទៀតមួយទៀតមកអរគុណច្រើនអរគុណបាទបាទអរគុណបាទចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានឡាន330នេះអាចជួយមកមើលបានបាទនិយាយទៅសំបីតែតាមពួយគេយើងក៏គាត់បានធ្វើដែរបាទ3ស៊ីនស៊ីនតែម្ដងបាទមើលតែសាច់ដៃគឺបាទតាមពួយដឹងហើយពុកម៉ែបងប្អូនបាទដៃជើង កដា full មានហើយបាទហើយបើសិនជាអេក្រង់ធំមួយទៀតបាទមានកាមេរ៉ាក្រោយបាទកាមេរ៉ាស៊ីនណាបាទហ្នឹងគឺពាក់កដា full ចំតួតែម្ដងណាបាទអញ្ចឹងអ្នកខ្លះគាត់អូទិញបានបេះហើយគាត់អាចយកទៅប្រើបានព្រោះដោយសារវាមានមុខងារវាសឹងតែចូលពាក់កដា full ហើយណាបាទអញ្ចឹងកាមេរ៉ាយើងបាច់ដេកទៀតព្រោះដោយសារកាមេរ៉ាគេពាក់មកហើយបាទលេងឲ្យមកអែមហើយបាទនៅស្រុកខ្មែរនេះណាបាទគឺមុខងាររបស់វាច្រើនណាបាទអានេះតម្លៃវាចូល200ទេដែរណាខ្ទង់ពិបាកប៉ុណ្ណឹងបាទបាទកាមេរ៉ាក្រោយបាទអូនេះគេឃើញពុកម៉ែបងចាំងថ្ងៃតិចមើលអត់សូវច្បាស់ណាបាទអញ្ចឹងបងបងដែលចង់បាន330នេះបាទតំកាត់បានក្តៅក្តៅពុកម៉ែបងប្អូនមានទាំងអស់ណាបាទមួយសេតហ្មងឡាននេះណាបាទហើយមួយសាច់ពូកបាទសាច់ពូកខ្ចីធានាជូនណាបាទសាច់ពូកខ្ចីបាទម្ចាស់ឡានគាត់ប្រើថែណាបាទដូចខ្ញុំនិយាយអញ្ចឹងគឺគាត់អានេះមិនបាច់បារម្ភយើងធ្វើមកស្អាតជូនណាបាទតែប៉ុណ្្នឹងឯងណាបាទអត់មានដេមានអីទេយើងស្រែឡើងវិញធានាជូនណាមកថ្មីជូនពុកម៉ែបងប្អូនណាបាទបាទមកទឹកមែនប៉ុន្តែមកទឹកក៏ដល់ចាញ់กระดาษពុនណាពុកម៉ែបងប្អូនបាទបាទក្លុបក្រោយនៅមួយអែមណាបាទអីក្រោយនៅមួយស្អាតណាស្អាតឡាននេះ បងបងដែលចាប់អារម្មណ៍អញ្ជើញមកមើលណាបាទអញ្ជើញមកមើលជាក់ស្ដែងណាបាទពូឡាននេះអត់មានត្រូវធ្វើទេយកទៅលាងទឹកសម្អាតទេណាបាទយើងដាក់លាងទឹកសម្អាតតែម្ដងបាទបាទខ្ញុំបង្ហាញគូក្រោយនេះមើលបាទបាទសាច់ដែកណាបាទអត់តន់សម្អាតតន់អីស្រួលបួលទេបាទលាងទឹកមកហ្មងលក់តែម្ដងបាទអានេះដីយើងបូមអីចេញទាំងអស់ណាបាទមើលតែខ្ចៅពុកម៉ែបងប្អូនណាសាច់ដៃស្អាតប៉ុងពីរធានាអត់ច្រេះណាបាទប៉ុងពីរស្អាតណាបាទដៃជើងស្អាតហ្នឹងឡាននេះណាបាទទឹកថ្នាំក៏ស្អាតដែរបញ្ជាក់ជូនណាបាទអញ្ចឹងបងបងដែលចង់បាន330ទឹកប្រាក់នេះអាចអញ្ជើញមកដល់ការ៉ាស់អែទៅតាមផ្ទាល់បានអាចតំណតំណងម្លេចទូរស័ព្ទបងអូនមុនក៏បានដែរណាបាទចង់បងរួមក៏បានជាចលុយសិតក៏បានដែរណាបាទហើយកុំភ្លេចជួយ share ជួយ like ទាំងអស់គ្នាបើស្រឡាញ់ចូលចិត្តបាទរាល់វីដេអូរាល់ការ live របស់ Air វេដាទាំងអស់គ្នាណាពុកម៉ែបងប្អូនដើម្បីបាទការខ្លាចជា top fan សម្រាប់បងបងដែលបានជា top fan គឺយើងមាន special តម្លៃជូនណាបាទបាទតម្លៃពិសេសជូនណាបាទស្អាតណាស់ស្លាប់ប៉ុងអីនៅទាំងអស់ណាមិនមែនជាអថាពុកម៉ែបងប្អូនអត់មែនជាអថាទេបាទពួកយើងឃើញអីយើងនិយាយចឹងហីណាបាទហើយឡាននេះអូសម្រាប់តេឡេក៏លេងហើយទៀតណាសោសោលេងតេឡេទៀតបាទសោបោះបាទបងបងដែលចាប់អារម្មណ៍ជួយមកមើលមកណាអត់ឲ្យខាតថ្លៃសាំងថ្លៃម៉ូតូខាតពេលវេលារបស់ពុកម៉ែបងប្អូនទេអែបដាមថ្មីគឺប្រាប់តែថ្មីណាឡានស្ទើប្រើស្ទើហើយបាទតែបាទមិនងាយព្រោះក្រាស់អែបដាមយកតឡានបាទយើងព្យាយាមយកតឡានស្អាតស្អាតលក់ជូនទេបាទអត់ឲ្យខូចឈ្មោះទេណាបាទបងបងដែលគាត់ធ្លាប់មកទិញនៅក្រាស់អែបដាមគាត់ដឹងហើយបាទរាល់ឡានដែលគាត់យកទៅប្រើមិនខ្មិចហើយបើសិនជាមានបញ្ហាអែបដាមតែងទទួលខុសត្រូវយ៉ាងម៉េចណាបាទពួកខ្ញុំនិយាយណាអតិជនរបស់អែបដាមគាត់នឹងដឹងបាទគាត់ថាទិញនៅនឹងយ៉ាងម៉េចណាបាទបាទមិនមែនតលក់ឯងគឺទំនួលខុសត្រូវមានបញ្ហាគឺលើ Air បេដើមទាំងអស់ណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ច្បាស់ជាមួយនឹង330ទឹកប្រាក់នេះអាចតំណតំណងលេខទូរស័ព្ទបងប្អូនបាននៅខាងលើ3ខ្សែបាទបាទប្រព័ន្ធ Smart 098 248 3បេដើមប្រព័ន្ធ Cellcard 078 248 3បេដើមហើយប្រព័ន្ធ Metphone 067 248 3បេដើមណាបាទផ្ទះលេខ369ផ្លូវញ៉ាំម៉ុងវិធីណាបាទផ្លូវលេខ1928ពុកម៉ែបងប្អូនបាទសកាត់ភ្នំពេញថ្មីចិត្តផ្លូវបត់ចូលអ៊ីអន2ណាបាទនៅតាមបណ្ដោយផ្លូវញ៉ាំម៉ុងធីហ្នឹងពុកម៉ែបងប្អូនអត់ពិបាករកទេបាទតាមបណ្ដោយផ្លូវពុកម៉ែបងប្អូនមកពីប្រមូលកម្មកោឃើញស្លាក banner ទៅតឹងផ្លូវធំមួយណាបាទមកមុខបន្តិចមកមកមុខក៏ដល់ហើយបើសិនជាពុកម៉ែបងប្អូនបត់ស្ដាំណាបាទបើសិនមកពីប្រមូលកម្មកោបត់ស្ដាំបាទឡានពងចេញហ្នឹងបាទផ្លូវហ្នឹងគឺចូលទៅរោងញ៉ាំការណាបោះបរិយភពថ្មីបាទចឹងអរគុណច្រើនពុកម៉ែបងប្អូនណាសម្រាប់ព័ត៌មានអត់កុំភ្លេចណាតាក់ទងមកលេខទូរស័ព្ទបងប្អូនក៏តាមរយៈ Telegram ក៏បានតាមមកដល់ Page Air បដាមផ្ទាល់ក៏បានដែរ chat មកណាពុកម៉ែបងប្អូនហើយកុំភ្លេចជួយ share ជួយ like ទាំងអស់គ្នាបើស្រឡាញ់ចូលចិត្តឡាននេះខ្ញុំនិយាយថាថ្មីបាទបាទធានាជូនអត់បុកអត់កាត់តអត់ស្ងោបដូរពណ៌អត់ធ្វើច្រេះបាទណាធានាជូនឲ្យបងបងដែលចង់បានឡានស្អាតតម្លៃសមរម្យលក់វិញមិនសូវខាតយកស្លាកលេខនេះហើយស្លាកលេខមិនមែនសូទៀបណាពុកម៉ែបងប្អូនស្លាកលេខខ្ពស់បាទខ្ពស់មកមកជុំឲ្យងុំស្លាកលេខវែងទៀតណាបាទចឹងអែមអរគុណច្រើនពុកម៉ែបងប្អូនអរគ្នាកុំភ្លេច share like អរគ្នាបងបងឲ្យមកមុនបានមុនឡាននេះណាអរគុណច្រើនជម្រាបលាពុកម៉ែបងប្អូនអរគ្នា។